ជំរាបសួរប្រិមិត្តទូរទស្សន៍អនឡាញធានអឹមជាទីរាប់អានកាលពីរសៀលថ្ងៃទី 24 ខែកញ្ញាឆ្នាំ 2020នៅឯអធិការដ្ឋាននគរបាលស្រុកកៀនស្វាយខេត្តកណ្ដាលលោកឧត្តមសេនីយ៍តូឈឿនសុចិត្តស្នងការនគរបាលខេត្តកណ្ដាលបាននាំយកអំណោយដល់ថ្លៃថ្លារបស់អាយដាមនាយដាមសេនីយ៍សន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិទេជ័យជូនដល់កងកម្លាំងនគរបាលទូទាំងស្រុកកៀនស្វាយ លោកឧត្តមសេនីយ៍តូឈឿនសុចិត្តស្នងការនគរបាលខេត្តកណ្ដាលបានណែនាំឲ្យកងកម្លាំងនគរបាលទាំងអស់រក្សាសាមគ្គីភាពផ្ទៃក្នុងរួមគ្នាគិតរួមគ្នាធ្វើឲ្យបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានជឿទុកចិត្តជាពិសេសកងកម្លាំងទាំងអស់ដែលមានបញ្ហាក្នុងចិត្តសូមលើកយកមកនិយាយនិងរកដំណោះស្រាយនៅអង្គភាពការថ្លែងបែបនេះធ្វើឡើងនារាសៀថ្ងៃទី 24 ខែកញ្ញាឆ្នាំ 2020គ្រាដែលលោកស្នងការនាំយកអំណោយដល់ថ្លៃថ
ធ្វើឲ្យបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានជឿទុកចិត្តនិងឲ្យពួកគាត់រស់នៅក្នុងភាពសុខសាន្តដោយមិនមានការភ័យខ្លាច ជាពិសេសកងកម្លាំងទាំងអស់ដែលមានបញ្ហាក្នុងចិត្តសូមលើកយកមកនិយាយនិងរកដំណោះស្រាយនៅអង្គភាពដើម្បីកុំឲ្យមានការថ្នាំងថ្នាក់ក្នុងចិត្តគឺត្រូវលើកយកមកដោះស្រាយឲ្យអស់កុំយករឿងមិនល្អរបស់កងកម្លាំងទៅនិយាយខាងក្រៅឬតាមតុកាហ្វេជាដាច់ខាតក្រៅពីការងារជំនាញនិងបំរើសេវាសាធារណៈជូនបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានកងកម្លាំងទាំងអស់ត្រូវនាំគ្នាថែ ទាំសុខភាពអនាម័យខ្លួនប្រាណឲ្យបានស្អាតជានិច្ចដើម្បីជៀសឆ្ងាយពីជំងឺផ្សេងៗជាពិសេសជំងឺកូវីដ-19លោកឧត្តមស្នេយ៍តូឈឿនសច្ចិតស្នងការនគរបាលខេត្តកណ្ដាលក៏បានកោតសរសើរដល់លោកវរៈស្នេយ៍ឯប្រុមសំណាងអធិការនគរបាលស្រុកគៀនស្វាយដែលបានយកចិត្តទុកដាក់រក្សាការពារសន្តិសុខសុវត្ថិភាពល្អក្នុងមូលដ្ឋានស្រុកគៀនស្វាយពីខ្ញុំបាទ កៅរដ្ឋាTNM មានអ៊ីមប៊ូនដឹកបីខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងៗមានដូចជាស្ត្រេសធុញថប់ផ្តាសាយអាឡែស៊ីខ្ញុំចូលជាតិអ៊ីមប៊ូស